Campuchia sna India ឲ្យ ពន្លឿន កិច្ច ព្រម ព្រៀង ពាណិជ្ជកម្ម សេរី ទ្វេ ភាគី និង ការ ហោះ ហើរ ត្រង់ ទៅ ត្រង់ មក ប្រមុខ រាជ រដ្ឋាភិបាល កម្ពុជា sna ឲ្យ ប្រធាន ឥទ្ធិពល India ជួយ ពន្លឿន កិច្ច ព្រម ព្រៀង ពាណិជ្ជកម្ម សេរី និង sna ឲ្យ មាន ការ ហោះ ហើរ ត្រង់ ពី India មក ភ្នំ ពេញ និង ពី India មក ខេត្ត សៀម រាប ការស្នើនេះបានធ្វើឡើងនៅក្នុងជំនួបរវាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងលោកណារិនដ្រាមូឌីប្រធានាធិបតីឥណ្ឌាកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2022តាមរយៈជំនួបប្រព័ន្ធអនឡាញសម្តេចតេជោហ៊ុនសែនបានស្នើដល់ប្រទេសឥណ្ឌាឲ្យជំរុញនឹងការបញ្ចប់នីតិវិធីបច្ចេកទេសឲ្យបានឆាប់ដើម្បីពន្លឿនទៅលើការចុះហត្ថលេខានៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិ
ពីឥណ្ឌាមកភ្នំពេញនិងពីឥណ្ឌាមកខេត្តសៀមរាបក្នុងការជំរុញធ្វើយ៉ាងណាឲ្យវិស័យទេសចរណ៍មានការកើនឡើងរវាងប្រទេសទាំងពីរហើយជាពិសេសទៀតដោយសារតែកម្ពុជាបច្ចុប្បន្ននេះបានបើកចំហសម្រាប់ទេសចរណ៍ដែលបានចាក់វ៉ាក់សាំងគ្រប់គ្រាន់ហើយនោះដោយពុំបានទាមទារឲ្យមានការធ្វើតេស្តPCR ឬក៏ធ្វើតេស្តរហ័សពេលមកដល់ជាដើមដូច្នេះក្នុងនេះសម្រាប់បានស្នើសូមឲ្យឥណ្ឌាជួយជំរុញការងារនេះបន្ថែមទៀត គូបញ្ជាក់ថាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងឥណ្ឌាថ្វីត្បិតថាមានការធ្លាក់ចុះនៅក្នុងសម័យកាលកូវីដ-19ប៉ុន្តែនៅក្នុងឆ្នាំ2021កន្លងទៅមានការកើនឡើងប្រមាណ300លានដុល្លារសហរដ្ឋអាមេរិក